មកលេងមួយកុំឲ្យញ៉ាំបាក់ក្មួយ បងហៅជេហាទៅកំពង់សោមទៅលក់ចង្រិតមួយបងនេះ ឲ្យជេហាទៅកំពង់សោមហ៎ហ៎អូឲ្យចប់រៀន អូនកុំតាន់អាទៅ ហាចេះទេ ទិញកៅឲ្យអូន អូទិញកៅឲ្យកូនបើ ទិញឲ្យកូនបើ ខ្ញុំហ៎ ចា ហើយមិនស៊ីខ្ញុំទេ ទិញឲ្យកូនបើសិន មើលប៉ា ចប់ដល់ហើយនេះហើយទិញកៅឲ្យតែកូនបើហើយណាខ្ញុំហ៎ អូនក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 ូនបងចាំក្រោយ ចប់បា ឃើញគេឡាយលក់ល្អស្អាតដឹងតែពាក់ទៅដឹងសមហើយទិញឲ្យ3កាផ្លេ ចេះទិញឲ្យខ្ញុំទេបងបងបាទម៉ាក់ខ្ញុំឥឡូវគឺស្រឡាញ់កូនណា មិនដឹងតែកូនរៀបចំទៅកំពង់សោម ហ្នឹងហើយលឺសូទៅកំពង់សោមមកទិញកៅឲ្យទុក ហើយឥឡូវមិញមិញគេដឹកអីគេខែច្រឡំអូននេះ ហើយដឹកយកទៅផ្ទះយើងវិញ ដឹកយកផ្ទះយើងឥឡូវដឹកឲ្យយកម្នេះវិញព្រោះកុំឲ្យគាត់ពិបាកសំទៅនេះ មកជាងសោចពុកបាទបាទឥឡូវនេះវ៉ាវពីណាជួយកាក់ហ្នឹងអាទៅតែបានទិញអាកាឡាខ្ញុំអញ្ចឹងម៉ាក់ ឃើញអាវហ្នឹងគេឡាយលក់ស្អាតដល់កំង3ពាក់ទៅអត់សមហើយ អូនេះស្អាតម៉ាក់ ហើយកំងមកត្រូវម៉ាច់ហ្មងដូចដឹងចឹង អូម៉ែអូយអរគុណច្រើនម៉ាក់អូនិយាយទៅបាទម៉ាក់ខ្ញុំស្រឡាញ់ខ្ញុំណាទុកកំពងចំណិតមែនម៉ាក់ទុកពាក់ដើរលេង ទុកពាក់ដើរលេងទុកទៅលេងអីគេសៀមរាបហ៎ សៀមរាបអូម៉ាក់ចង់ទៅសៀមរាបទៀតហើយប៉ាទៅអត់មើលមួយទៅមើលអមស្អាតណាស់ធំ នេះលយមក ម៉ាច់ហ្មងនេះ ពណ៌សស្អាត ទៅត្រូវហើយ អរគុណច្រើនម៉ាក់ណា ចាចា គេដែរម៉ាច់ហ្មង ពូពាក់ហ្នឹងក្តៅមក ប៉ា ហៅ ទៅ ហៅ មកទៅចំណាយគាត់ទិញឲ្យប៉ាទិញឲ្យដល់ អេយបានកែសំតនេឯងបាទថាចាអរគុណច្រើនម៉ាក់ណា សិនយាយមកមកយាយ មិន អូបងប្អូនទាំងអស់គ្នាចាញ់បោកគាត់ទាំងពីរណាមិញពេលខ្ញុំអត់ថតគាត់និយាយថាអឺអូនឯងជឿគាត់ដែរហីតែតានឹងពិនកុហកជាងាប់ហីនេះមិនចេះដឹងម៉ែឪអីទេណាតែគាត់កុហកគេពេកនេះកុហកទាំងយាយទៀតនេះយាយនឹងកាន់សិលកុហកយាយទៀត ហក់មែន គាត់ថាអត់ចោះសម្រងគ្នាអីចឹងណា បានពូដែរ អើយប៉ាប៉ាគូណាប៉ាអញ្ចឹងសោះ លុយលុយប៉ុណ្ណា ប៉ាខ្ញុំខូចខ្លាំងហ៎ម៉ាក់ ខូច ខូចខ្លាំងហ៎មានតែចាប់គាត់បានស្រីអត់ អត់ហង គុំឆាតអីអត់ទេណា ញ៉ាំដែរឆែកទូរស័ព្ទគាត់ហ្នឹង អូត្រូវឆែកតែលុយគេអស់លើយតានេះអត់កើតទេចាប់ហើយប៉ាប៉ុណ្ណាណែអីចេះតែចេះហ្នឹងអូអាណែន I miss you កុំអីគេទៅបើគាត់ជក់បរិយ អេយើមើលគេសុំសិនមើលអត់តែឃើញខ្ញុំនៅនឹងធ្វើដកដៃចេញរហូតបងប្អូនមើលនេះឥឡូវស្វីតមួយគ្នាចាថ្ងៃមករីរំបងប្អូនទាំងអស់គ្នាហើយប៉ាខាងក្បាលមួយហេអើមើលតួខាងនេះតួនេះអត់គូចាដល់ពេលគឺនេះស្វីតហើយបងប្អូនទាំងអស់គ្នាប៉ាស្លាញ់បងអត់ ស្រឡាញ់តា ប៉ាស្លាញ់ប្តីអត់ ឲ្យបង ស្រឡាញ់ហ៎ម៉ាក់ ឲ្យអូន ស្រឡាញ់ អេ ឲ្យតែកូនពេញចិត្ត ហ្នឹងហើយកងប្តីមួយមក ទេ អេយឺក្តីសុកប៉ាខ្ញុំមួងមួយយាយអើ ឲ្យដល់ប្អូនសុខស្រួលជាមួយគ្នាអរមានទើសអីទេ ខ្ញុំមានស្អប់ពើអីគាត់គាត់ស្អប់តែគាត់និយាយ អបជក់ប្រៃ ប៉ាខ្ញុំឥឡូវមានអូយសំតែប៉ាខ្ញុំចាស់ប៉ុណ្នេះមានប្រពន្ធក្មេងខ្ញុំនឹកស្មានសោះនឹកស្មានតែប៉ាខ្ញុំមានសំណាងណាស់នេះណាប៉ាប៉ាដែរគិតអត់គិតថាបានយាយយាយយូរបាន យូហុក ហុកណា យកប៉ែតអា គាត់និយាយដែរគាត់ថាមិនសមណាបានជួបគ្នាដែរ ហើយឆ្ងល់ម៉ែឯងគិតអីបានយកជីវិតមកឆាយ៉ាងមួយប៉ាខ្ញុំ មានឆាចោលហ្នឹងយើងខំប្រឹងចាប់ដៃមានរស់ស៊ីទេ អូ ចង់បានអីស្រួល ហលុយច្រើនច្រើនទៅកូនខ្ចី ឲ្យឲ្យតែមាន យឺប៉ាមូម៉ៅឡើយលឺកូនខ្ចីប៉ាខ្ញុំមិនទៅសោខ្ញុំខ្ចីលុយប៉ាឯងទៅប៉ាឯងឲ្យខ្ញុំខឹងអើយខឹងយប់ អ មិញ ត់កណាញ់ទេរឿងលុយកាក់កូនចៅអត់កណាញ់ អេយឺ ខ្លាចទៅឲ្យអ្នកផ្សេង អេយឺប៉ាកុំក្តាច់ប្រពន្ធមើល ព្រោះតាអូនដឹងរឿងកម្រិះតិចទៅ ប្តីយើងតាបងប្អូនទាំងអស់គ្នានេះគូស្នេហ៍នៅការីរ៉ូមនេះមានភ្លៀងលលឹមលលឹមតិចតិចចា អូយចង្រៃអីខ្ញុំមានបន្ទប់ដេកចាខ្ញុំមកគេងមួយប៉ាម៉ាក់នេះអូយថតប៉ាម៉ាក់ sweet ចាឥឡូវអ៊ំគាត់ងើបទៅបាត់ហើយគាត់មកវិញឡើយបងប្អូនទាំងអស់គ្នាគាត់អៀន។